ើកបរយន្តទាំងស្រវឹងបុករទេះលក់ប្រហិតនិងមីឆារងរបួស2នាក់ហើយព្យាយាមរត់ត្រូវសមត្ថកិច្ចខាត់ជាប់បាទអពុកកូនជាអ្នកលក់ប្រហិតមីឆា2នាក់បានរងរបួសធ្ងន់ស្រាលក្រោយពីរថយន្ត CRV មួយគ្រឿងដែលម្ចាស់វាស្រវឹងបើកបុកកាលពីវេលាម៉ោង 10:20 នាទីយប់ថ្ងៃទី3ខែកញ្ញាខែកញ្ញានៅចំណុចលើស្ពានជ្រោយចង្វាក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញហើយព្យាយាមរត់គេចដល់សង្កាត់ទួលសង្កែតែត្រូវសមត្ថកិច្ចស្ទាក់ជាប់តាមសាកសួរនៅកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេឃើញបរិសម្នាក់និងកូនម្នាក់ទៀតរួមដំណើរជាមួយជាម៉ូតូសណ្ដោងរមោកលោកប្រហិតមីឆាដោយធ្វើដំណើរក្នុងទិសដៅពីកើតត្រឡេចឡើងទៅលើស្ពានជ្រោយចង្វាគណៈមកដល់ពាក់កណ្ដាលស្ពានស្រាប់តែមានបរិសម្នាក់បើករថយន្ត CRV ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 2K4043 ធ្វើដំណើរស្របទិសគ្នាក្នុងល្បឿនលឿនក៏ជុលបុកពីក្រោយពេញទំហឹងបណ្ដាលឲ្យខ្ទាតប្រហិតនឹងមីឆារាយប៉ាយរីប៉ាយសំទោសរីប៉ាយពេញផ្លូវនិងរបួសធ្ងន់ស្រាលពីអ្នកសាកសួរបន្តថាបន្ទាប់ពីកើតហេតុរថយន្តបង្កបានព្យាយាមបើករថរហូតដល់ចំណុចខាងលិចរងមូលកម្មគូផ្លូវអុកញ៉ាមុងរទីស្ថិតនៅក្នុងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែក៏ត្រូវកំណត់នគរបាលដេញខាត់បានភ្លាមៗបាទក្រោយកាត់ហេតុជនរងគ្រោះត្រូវបានប្រជាពលរដ្ឋដែលឃើញហេតុការណ៍ដឹកទៅមន្ទីរពេទ្យភ្លាមៗចំណែកឯរថយន្តនិងម៉ូតូសមត្ថកិច្ចធ្វើការវ៉ោវើយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកដើម្បីរងចាំការដោះស្រាយនៅពេលក្រោយបាទស្រវឹងកុំបើកបបប៉ុន្តែបើគាត់បើកបទាំងស្រវឹងនឹងអាចគ្រោះថ្នាក់អញ្ចឹងបាទ